យ៉ាអល់ហាំឌុលឡាហ៍នេះជាចំណុចសំខាន់ណាស់គឺចំណុចនេះប៉ុន្តែចំណុចនេះគឺយើងហៅថាបើវិញឲ្យច្បាស់លាស់នៅចំណុចនេះអញ្ចឹងឲ្យយើងមិនអាចហៅថាកាត់ហុកកុំទៅលើទៅវើខាងក្រៅទេយើងត្រូវមើលភាពច្បាស់លាស់របស់គាត់ថាតើគាត់អត់សូឡាតដោយសារមូលហេតុអ្វីប្រសិនបើគាត់អត់សូឡាតដោយសារគាត់បដិសេធគាត់ថាសូឡាតនេះមិនកតាបកិច្ចចំពោះខ្ញុំទេបើគាត់បដិសេធបែបហ្នឹងហុកកុំគាត់កើតកាហ្វេប៊ូអត់សោះទេគាត់ប៊ូក៏អត់ឡោះតាឡាអត់ឲ្យគាត់សោះដែរអត់បានប៉ះផាបុនរួចបន្តទូទេដោយសារគាត់កើតកាហ្វេបាត់ទៅហើយប៉ុន្តែប្រសិនបើគាត់អត់សំយ៉ាងគាត់ស្វែងបង្គំគាត់អត់គោរពព្រមព្រះអល់ឡោះតាឡាអត់សំយ៉ាងប៉ុន្តែគាត់ប៊ូហើយគាត់នៅទូស្គាល់ថាសំយ៉ាងជាកតាបកិច្ចរបស់គាត់ប៉ុន្តែគាត់ខ្ជិលគាត់ហេតុគាត់អត់សំយ៉ាងអានេះនៅចំណុចនេះគឺឧឡាម៉ាមួយចំនួនបានថាអល់ឡោះតាឡានឹងសរសេរប៉ះឡាឲ្យគាត់រួចហ្វរឌូរបស់គាត់បាបកម្មគាត់អត់សំយ៉ាងគឺនៅដដែលគាត់នឹងទទួលបាបកម្មដោយសាឧឡាម៉ាខ្លីឡាហ្វថាតើកើតកាហ្វេដែលនប៊ីសុលឡោះសម្បញ្ជាក់ថាអលអះឌុលឡាឌីបៃណាណាវបៃណាស៊ីរគីវលគុហ្វរីតាកិសសុលឡោះរវាងសម័យកាលឬក៏កិច្ចសន្យារវាងខ្ញុំនិងសម័យខ្ញុំនិងសម័យយេលីយ៉ាស៊ីរិកនោះគឺនៅឋិតនៅការសូឡាតអ្នកណាសំយ៉ាងគឺអ៊ីស្លាមអ្នកអត់សំយ៉ាងមិនមែនអ៊ីស្លាមហើយរហូតដល់នប៊ីបញ្ជាក់ខ្លួនថាអស-សូឡាអ៊ីម៉ានុឌីនសំយ៉ាងវាជាសសរនៃមូលដ្ឋានគ្រឹះសាសនាអញ្ចឹងបានអ៊ូឡាម៉ាជំរុញថាឲ្យយើងសូឡាតសំយ៉ាងទៅទោះបីយើងសំយ៉ាងនឹងអត់សូមមានខុសុដើម្បីយកវាឲ្យមានសាសនាអត់សំយ៉ាងគឺអត់ដឹងសាសនាអីទេរូបមកមកនិយាយចឹងណាអត់សំយ៉ាងមិនមែនជាអ្នកអ៊ីស្លាមទេហើយមិនដឹងថាជាកាត់សាសនាអីពិតប្រាកដទេចឹងហើយបានឲ្យយើងសំយ៉ាងទៅទូបីអត់សូវអ៊ីខ្លោសអត់សូវស្គូសុអល់ឡោះតាឡាធ្វើតើដើម្បីយកសាសនាឲ្យមានសាសនាហើយធ្វើភ្លេងសិអល់ទទួលយកចឹងចំណុចនេះប្រសិនបើគាត់ផ្លែបង្គំសំយ៉ាងយោងតាមមតិឧឡាម៉ាមួយចំនួនថាអត់សាសទេបុរបស់គាត់ដោយសារគាត់អត់សំយ៉ាងហើយប៉ុន្តែមួយមានមូលឧឡាម៉ាមួយក្រុមទៀតថាទង្វើរបស់គាត់ធ្វើអល់ឡោះតាឡានសរសេរទុកឲ្យដោយសារអល់តាបានមានវិញ្ញាណថាفَمَنْ يَعْمَلْ مِثْقَالَ ذَرَّةٍ خَيْرًا يَرَهُ وَمَنْ يَعْمَلْ مِثْقَالَ ذَرَّةٍ شَرًّا يَرَهُ នេះណាហើយបានធ្វើនៅទង្វើល្អសុបិតតិចប៉ុណ្ណាក៏ដោយអល់ឡោះនឹងឲ្យឃើញទាំងអស់អើក្រក់អល់ឡោះនឹងឲ្យឃើញអញ្ចឹងទង្វើល្អដែលគាត់បួននឹងអស់នឹងឲ្យគាត់ឃើញចៅឧលមៈមុនថាបើគាត់អត់បដិសេធសំយ៉ាងជាកតាបង្កិចទេគាត់នឹងទទួលយកប៉ុន្តែគាត់ខ្ជិលបួរបស់គាត់នឹងរួចសិនទូម៉ាកាឡែនផ្ដោតជួរនៅទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ 0% ទិញដីចំការខ្នោករត់ពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទិញចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ